អ្នកដែលខ្វល់ខ្វាយពេកនោះហើយរឿងគេមិនអោយតម្លៃអើយស្ដាប់រឿងមួយនេះខ្ញុំដកស្រង់ថ្មីចេញពីបណ្ដាញសង្គម TikTok យប់បីមិញក្តៅហប់ពេកទោះខំបិទភ្នែកក៏ដេកមិនលក់អើយព្រោះបានជាសើចអាចនឹងមានអ្នកស្ដាប់អ្នកមើលឆ្ងល់យកភ្នែកលោកគ្រូឯងចឹងឯងបិទភ្នែកដែរអញត្រង់ត្រង់នឹងមិនបាច់ស្មុករឿងលក់មិនលក់គឺបិទភ្នែកដូចគ្នាឯងត្រង់នេះចូលស្ដាប់រឿងតម្លៃខ្ញុំអ្នកจะไปនឹកការព្យាសឹងជាចំណេះណាស់ញាតកាស្ដាប់រាល់គ្នាពីរឿងតម្លៃនៅវាស្ថិតនៅលើយើងដំកើងត្រង់ណាកុំសង្ស័យបើយើងម្នាក់ដាក់នៅដីតម្លៃនោះក៏មិនស្មើមេឃបើសិនខ្លួនយើងដាក់នៅក្នុងឡានតម្លៃក៏ច្រើនអាណែកទៅបើសិនតម្លៃយើងខ្លួនយើងហោះដល់លើមេឃនោះវាថ្លៃខ្ពស់ពេកគឺតម្លៃមានសាមណេរមួយអង្គឧបជាជាសង្ឃបានបំពោះសាមណេរទៅត្រណេះទៅត្រណោះជ្រលោះគេថាលោកនេះក្មេងពេកមិនសមបបួសអីក្មេងលេងដីមិនសមអាណែកសាមណេរលឺចឹងយំហូរទឹកភ្នែកស្រាប់តែអល់មិននៅអល់ឯកទៅសួរគ្រូបង្គំក្រាបសួរឧបជាតម្លៃខ្ញុំក៏ណាគិតគូតើនៅត្រង់ណាអើលោកគ្រូល្បិតដីខ្ញុំករណានឹកថាបួសយ៉ាងប្របីថែរក្សាក្នុងសាសនានិមន្តបិណ្ឌបាតទៅណាមកណាចេញចាយត្រាតានឹងយាយថាក្មេងនេះមិនគួរបួសសោះឡើយអាកូនក្មេងញ៉ាយនៅលេងដីតារៀនសូត្រធម៌វិន័យបានប្រមាណទៅវ័យក្មេងលេងដីផងនិគុណឲ្យនិគុណជាឧបជាខ្ញុំគុណណាខ្មាស់កន្លងតម្លៃនៅត្រង់ណាប្រាប់ខ្ញុំកណាផងចង់ដឹងកន្លងគ្រូឧបជាឧបជាតាន់ថានេនតូចហើយថ្ងៃស្អែកកុំខានឡើយចូលរឹសសិលាណារឹសថ្មមួយដុំពីរដុំមានពន្លឺយ៉ាងអស្ចារ្យរួចហើយទៅអង្គុយលក់ផ្សារបន្លែបើគេសួរទៅលក់ប្រមាណនេនឯងមិនបាច់តបទេគ្រាន់តែបង្ហាញមករៀមដៃពីរបើគេតថ្លៃក៏មិនត្រូវឆ្លើយអេអេយកថ្មមកវិញណានេនណានេនណាយស្ដាប់ឧបជាស្អែកសូរិយាលៈរះទៅហើយ ទៅរើសថ្មភ្នំឥដ្ឋកន្តើយរើសបានថ្មមួយល្អអស្ចារ្យរួចហើយនេននិមន្តគិតគុណកាត់ប្រសូរិយានិមន្តទៅដល់ឯទីផ្សារគេលក់បន្លែបង្ការអង្គុយលក់ថ្មមានគេមានឯងជំនុំមិនស្រេចអញសង្ស័យនេននឹងលក់អីរបស់មិនល្អវាមិនដែលអាណានេះគេលក់ដុំថ្មរួចនៅផ្សារបន្លែស្រាប់តែមានបរិសម្នាក់គេមកសួរនាំផងដែរគេមើលទៅឃើញថ្មក្រន់បើហែបរោះនោះដែរគេសួរថាដេគុណតើលក់ថ្មអ្វីតែក្នុងតម្លៃប៉ុន្មានរានេនលើកម្រាមដៃពីរឥតវាចាបរោះនោះថា20រៀលឬ20រៀលខ្មែរពីមុនរឿងបុរាណឯងបរោះនឹងកក្រវីសីស័កក្រវីក្បាលយើងធម្មតាក្រវីក្បាលដល់ភាសាលោកគឺព្រះសិរសាឬសីស័កចឹងសាមណេរនោះកក្រវីសីស័កចាំមិនតបពលចៈថាយ៉ាងណាបរោះនោះថែមពាក្យមួយម៉ាត់ថា200រៀលរាលក់បានទៅអីចំណែកសាមណេរកវីសីស័កទៀតរួចហើយអោបថ្មទៅវត្តវិញក្មីទទួលប្រាប់គ្រូឧបជាពីថ្លៃគេឲ្យតម្លៃថ្ម200រៀលសាមណេរថាណែឧបជាថាណែនេណាយចូលអ្នកគិតស្អែកនេះពិតខ្ញុំក៏ណាមិនដៀលបន្ទាប់ពីយកថ្មទៅលក់នៅផ្សារបន្លែគេលក់200គេឲ្យ200រៀលឥឡូវនេនឯងគិតពិចារណាយកថ្មទៅលក់នៅឯសារៈមន្ទីរគេឲ្យប្រមាណដែរចាំប្រាប់កូណាស្អែកឡើងសាមណេរចយាត្រាអេកាន់ដុំសិលាទៅសារៈមន្ទីរអេទៅដល់មនុស្សប្រុសស្រីជុំចិត្តណាអេមូលមិត្តតថ្លៃថ្មនឹងសាមណេរសួរថ្លៃប៉ុន្មានប្រាប់ផងដែរសាមណេរលើកម្រាមពីសរាជថា200រៀលឬសាមណេរក្រវីសីស័កថាមិនបែកឲ្យដល់2000ក៏មិនស្រេចសាមណេរចាំបាច់រត់មកទូលគ្រូវិញញ៉ែគ្រូថាឥឡូវថ្ងៃស្អែកថ្មីកាន់ដុំសិលាទៅបំពេញទៅលក់កន្លែងគេលក់វត្ថុអនុស្សាវរីយ៍មានទាំងរូបចម្លាក់នានាចង់ដឹងតែគេតថ្លៃមិញគេទិញឲ្យថ្លៃថ្មប្រមាណថ្ងៃស្អែកសាមណេរឥតខ្នន់គ្នាក៏ចេញទៅកានទៅកាន់ទីកន្លែងលក់ចម្លាក់បានពួកវិទូបុរាណគេមកសួរថ្មអេអេអេគេសួរថ្មគេសួរលោកនេននេះថ្មអេនេនណៃថ្មលក់តម្លៃប៉ុន្មានខ្ញុំក៏ណាអ្នកបុរាណចម្លាក់តែងត្រូវការថ្មល្អនេនលើកម្រាមដៃទៅពីរតថ្លៃហោហាមពីថ្មថ្មនេះល្អអាចល្អតើលោកលក់តម្លៃប្រមាណនេនលើកម្រាម ដៃពីរអញតំណងជា20000កាននេនកវីសីស័ង្កលយាតលើកម្រាមពីរទៀតបានគេណាថាឥឡូវបើមិនលក់ទេ20000តំណងលក់ច្រើន200,000ដុល្លារនេននៅតកវីព្រះសិង្ហរសារួចហើយយាត្រាមកវត្តក្មីរួចហើយមកពិតគ្រូឧបជាហើយលោកគ្រូប្រាប់កណាបានដែលអីអំពីរឿងអើតម្លៃខ្ញុំកណាសិតនៅត្រង់ណានេះណែអើយណែអ្នកគិតឲ្យមែនតែនពីរឿងសិលាបើសិនជានេនអង្គអាត្មាគេយកដាក់ត្រង់ណាតម្លៃត្រង់ហ្នឹងអើយគេយកនេនដាក់កន្លែងពីលបណ្ឌិតច្រើនឌៀលនេនកុំខឹងព្រោះតម្លៃពីលគឺប៉ុណ្ណឹងនេនកុំខឹងតែបើគេគិតគេយកនេនទៅដាក់នៅទីកន្លែងបណ្ឌិតនេនគង់ថ្លៃថ្លាយ៉ាងវិចិត្រថ្លៃហួសការគិតមិនខានអីអេអើយតម្លៃនៅលើនេនណានេនថ្លៃអើយតម្លៃវានៅលើទីកន្លែងនៅណានៅបរិបត្តិណានៅក្នុងសង្គមណានៅទីស្ថានណាអញ្ចឹងតម្លៃវាទៅតាមហ្នឹងចង់តែឯងចេះដឹងប៉ុណ្ណាក៏ដោយបណ្ឌិតប៉ុណ្ណាក៏ដោយតែហ៊ានតែនៅកន្លែងគ្រឿងញៀនហើយញៀនហើយតែហ៊ានតែនៅកន្លែងហាត់កាវកាវហើយចង់មិនហាត់កាវគឺកាវហើយសុងហេងក្មួយមែននាងស្រីឡែនចាប់ចបៃអញគ្រូច្រៀងពីរឿងតម្លៃមិនបាច់អធិប្បាយវែងឆ្ងាយទេនិទានរឿងប៉ុណ្ណេះមិនបាច់ចប់ទេគឺមិនបាច់ស្លេះទេគឺចប់ហោហែគំនិតប៉ុណ្ណេះទុកឲ្យឯងគេក្នុងគ្នារីរេគិតទៅចុះគឺអេងចាប់ទៅចាប់ហើយសង្ហេងប្រោះគេ